សម្បដិឆានៈ2ដួងនឹងហើយសន្តិរណៈចិត្តនឹងឯងយើងចុះមកក្រោមទៀតយើងត្រូវចែកឲ្យដាច់សិនខាងលើអញ្ចឹងសម្បដិឆានៈចិត្ត1នឹងសន្តិរណៈចិត្ត1នឹងក៏ជាឧបេក្ខាសហកតាងទៀតឃើញទេវាជាឧបេក្ខាដល់ទៅប្រកាសនៅក្នុងកាយទុកសហកតកាយវិញ្ញាណទុកផ្លូវកាយមិនសប្បាយផ្លូវចិត្តទាំងនេះហើយហៅថាអកុសលវិបាក7អញ្ចឹង4បូកនឹង1បូកនឹង2ទៅគ្រប់7ហើយអញ្ចឹងរាប់តាំងពីបញ្ចវិញ្ញាណនឹងមកចា4នឹងប្រកាសនៅកាយវិញ្ញាណមួយជាទុកសហកត1នឹងអញ្ចឹងបានជាអកុសលវិបាក7ដួងនឹងអញ្ចឹងសួរថាចក្ខុវិញ្ញាណនឹងជារបស់យើងទេសោតវិញ្ញាណនឹងជារបស់យើងទេទាំងពីរខៀននៃវិញ្ញាណជីវហាវិញ្ញាណនិងកាយវិញ្ញាណនេះថាអត់ទាំងអស់ឃើញព្រះអង្គចែកឲ្យយើងជាវិញ្ញាណធាតុអត់ជាអកុសលវិបាកអត់អញ្ចឹងជាវិបាករបស់ចិត្តទៅអានោះបានជាឧបាយដើម្បីចម្រើននៅបញ្ញាកំណត់ដឹងនៅសេចក្តីទុកទៀតណោះទូលំទលាយណាស់ចាបើកូនហើយពេលដែលយើងខឹងយើងឈឺចាប់ខ្លះនឹងក៏សរសេរតាមព័ត៌មានសង្គមគឺទៅសេទៅអីធ្វើអីកូនបើយើងយល់ធម៌យ៉ាងនេះហើយវាជាអកុសលវិបាកតើចាំបាច់ទៅសេទៅដើម្បីអីចង់ប្តឹងគេថាខ្ញុំវាមានហេតុនេះដូចបើខ្លួនឯងឲ្យគេដឹងច្រើនមិនចេះយើងអ្នកសិក្សាអញ្ចឹងគិតមើលអានេះវាជាទោសរបស់វត្តណាស់ណាអ្វីក៏ដោយយើងប្រគល់ឲ្យជាទោសរបស់វត្តណាស់ព្រោះអីយើងជាអ្នកទោសគ្រប់គ្នាជាអ្នកទោសអញ្ចឹងកុំសប្បាយភ្លេចខ្លួនហើយក៏កុំទុកខ្លាំងពេកសង្ខានិមលចាកុំទុកខ្លាំងពេកបើទុករបស់ខាន់ទៅឲ្យមានបញ្ញាអញ្ចឹងទៅហើយយើងដោះដូចរោគអបាយចេញពីនេះពីទុកហ្នឹងយ៉ាងម៉េចការពិតវិន័យតែការពិតអញ្ចឹងប៉ុន្តែវាមិនមែននៅប៉ុណ្្នឹងទេសភាវៈធរការរលត់នោះចាយើងទៅទៀតយើងរកទុកសលវិបាកហ្នឹងម្ដងអហេតុកៈចិត្តទាំង18ហ្នឹងគេក្តោបយ៉ាងម៉េចកុសលវិបាកក្នុងចក្ខុវិញ្ញាណសោតវិញ្ញាណខៀនវិញ្ញាណជីវហាវិញ្ញាណដល់អសុខសហកតកាយវិញ្ញាណនឹងមួយសម្បដិឆានៈ1សន្តិរណៈចិត្ត1វាជាអហេតុកៈកុសលវិបាកដែលគេសម្គាល់កលៃណាបើអកុសលវិបាកទុកសហកតៈកាយវិញ្ញាណនឹងមាននៅក្នុងចកោមនឹងជាអកុសលវិបាកដល់កុសលវិបាកវាមានសុខសហកតៈកាយវិញ្ញាណនឹងចា1នឹងហៅថាឧបេក្ខាសហកតាំង4ដូចគ្នាសុខសហកតៈកាយវិញ្ញាណនឹងមួយវា5ដល់ឧបេក្ខាសម្បដិឆានៈកិច្ច2នេះចាដែលយើងសិក្សាសន្តិរណៈនោះវាជាឧបេក្ខាសហកតាំងនឹងហើយដល់អសោមនស្សសហកតាំងមួយនេះវាមានលើស1ហ្នឹងបានជាកុសលវិបាកអហេតុកចិត្តហើយយើងដឹងអញ្ចឹងហើយបញ្ចទ្វារវិវចនៈចិត្ត1វាជាកិរិយាចាកិរិយាចិត្តនឹងវាមានអីខ្លះបញ្ចទ្វារវិវចនៈនឹងជាកិរិយាចិត្ត1ចាដល់មនោទ្វារវិវចនៈចិត្តគឺជាកិរិយាចិត្ត1ដល់អសោមនស្សសហកតាំង1នេះគឺជាហសិតបាតចិត្តនឹងជាកិរិយាចិត្តដែលព្រះអរហន្តទាំងឡាយត្រង់ញញឹមឡើងចំណែកយើងតាញញឹមរឿងហើយ
ញោមញោមបសោគឺសោយឯសុខវេទនាទុក្ខវេទនាប្រកាសហ្មងហើយញ៉ាំងវិបាកបដិសន្ធិអីហើយចំណែកហសិតបន្តៈជាការញញឹមរបស់ព្រះអរហន្តព្រះខេណាស្រោព្រះសម្មាសម្ពុទ្ធក្រំតែប្រົບហេតុតែប៉ុណ្ណោះទេអញ្ចឹងសូមឲ្យកូនជ្រាបបានប៉ុណ្្នឹងទៅនេះការសិក្សានេះបញ្ជាក់អញ្ចឹងយើងបន្តទៅមុនដំបូងយើងសិក្សាអកុសលចិត្តបន្តមកអហេតុកចិត្តចាឥឡូវយើងសិក្សាបានចំកណ្ដាលល្អគឺសហបណចិត្តរីករាយហ្នឹងណាចូលហើយណាក្នុងអភិធម្មតសង្កហៈ9បរិឆេទនេះចាបរិឆេទទី1ចិត្តសង្កហៈវិភាកឃើញយើងតាំងពីដើមមកព្រះសម្មាសម្ពុទ្ធវិភាកតតអស់អត់មានអីណាទីនចាឲ្យត្រូវតែរំតែជាខណ្ឌជាធាតឯមែនទេពិបាកទេមែនទេទីនអញ្ចឹងហើយបើសិក្សាអញ្ចឹងថ្នាក់យូរយូរទៅចម្រើនសតិប្បដ្ឋានបានអត់បានហើយសតិប្បដ្ឋានហ្នឹងជាផលនៃវិបស្សនាទៀតហើយថាអនុនៅក្នុងអនុវិបស្សនាសតិប្បដ្ឋានហ្នឹងណាទៀតចាដោយសារបានផលពីការចម្រើននៅវិបស្សនាទុនខ្ចីនឹងឯងរហូតដល់មានកម្លាំងរហូតដល់ឥន្ទ្រីយ៍ចាស់ថ្លានឹងឯងអញ្ចឹងបានដល់ការចម្រើនវិបស្សនានឹងឯងការសិក្សាអភិធម្មនឹងដើម្បីវៃអត្តាបំបែកអត្តាទៅជាអនត្តាហើយឲ្យឃើញនៃត្រៃលក្ខធម៌ហ្នឹងអនិច្ចំទុក្ខំអនត្តាហ្នឹងឯងសិក្សាឲ្យបានប៉ុណ្្នឹងរឿយរឿយទៅទើបយើងមិនភ័យមិនតក់ស្លុតមិនព្រួយពេកអាពេលណាអ្វីដែលមកសង្កត់ចិត្តយើងណាភាពជាបឋុជនណាចាហាក់ដូចជាតក់ស្លុតណាប៉ុន្តែនៅពេលដែលសតិរលឹកឡើងស្លុតអីបាមនុស្សម្នាក់ម្នាក់ទុកដូចតែគ្នាហ្នឹងយើងមិនមែនជាអ្នកកើតទុកជាងគេទេគឺខណ្ឌនឹងឯងវានាំទុកយើងអត់បន្ទោសខ្លួនយើងថាល្ងងយើងថានេះជាខណ្ឌភិរៈអញ្ចឹងឯងអញ្ចឹងយើងរលាស់ចេញប្រងើយហ្មងណាទៀនកុំខ្វល់ចាយ៉ាងណាគឺយ៉ាងនឹងហើយគិតទៅណាក៏អត់បានដែរទទួលគឺទទួលហើយទទួលការពិតទៅហើយមិនប្រមាណទេវាកើតគ្រប់អាយុវារលត់ទៅបាត់ហើយគ្មានអ្វីដែលជាទៀងទាត់ឲ្យយើងកន្តុកកន្តិញតែយើងកន្តុកកន្តិញបានន័យថាយើងអត់មានបញ្ញាចម្រើនឡើងយើងចាញ់វាណាចាញ់នឹងសង្កល់ថាអញមានមែនអាហ្នឹងចាញ់ហើយដោយទិដ្ឋិហ្នឹងគឺចាប់យកអញ្ចឹងណាទៀនដល់តែចាប់យកហ្នឹងមានអីសក្តីទុកវាសង្កត់កាន់តែខ្លាំងឡើងខ្លាំងឡើងណាដល់យើងថាជាទុករបស់ខណ្ឌជាវិបាកកខណ្ឌចាជាវិបាកកចិត្តចិត្តវាទទួលសម្រាប់អាវិបាកណាសុខវិបាកទុកវិបាកក៏ឯងទទួលទៅណាចាអញ្ចឹងរួចខ្លួនហើយប៉ុន្តែមិនមែននិយាយគឺស្រួលទេនិយាយដូចជាស្រួលប៉ុន្តែតើតងគឺការធ្វើទុកក្នុងចិត្តរឿយរឿយអញ្ចឹងណាចាបកុលឲ្យសភាវៈធរកើតហើយរលត់នឹងទៅនឹងវាជាសភាវៈធរវាមានហេតុវាមានបច្ច័យវាត្រឹមត្រូវទាំងអស់បើយើងសិក្សាតកតងនឹងបដិច្ចសម្បូរបានទៀតវាមានធរបច្ច័យរលត់មួយទៅបច្ច័យមួយទៀតកើតឡើងហើយសិតតែបច្ច័យនៃធម៌ទាំងអស់ហើយខ្លួនយើងចេះតែចាប់យកថាខ្លួនខ្ញុំអញ្ចឹងដល់តែខ្ញុំហ្នឹងដល់ទិដ្ឋិចាប់យកហ្នឹងមានអីបន្តភពជាតិកំណើតទៀតវាអត់ចេះនឿយណាយហ្មងណាអញ្ចឹងកើតទៀតទុកទៀតជរាទៀតជាតិទៀតមរណៈទៀតដដែលហ្នឹងឯងហើយយើងដល់តែពេលមានទុកតាំងលើកដៃទៅបួងសួងឯណាទៅទៀតណា
នឹងបានសិក្សានៅព្រះអភិធម្មក្នុងជីវិតប្រចាំថ្ងៃនឹងដើម្បីរំលត់ការប្រកាន់សត្វបុគ្គលទួខ្លួនមានមកពីណាវាមានតែចិត្តចេតសិករូបនឹងជាសង្ខារខណ្ឌទៀតហើយរបស់ខណ្ឌសោះនឹងការចាំពីថ្ងៃមុនពីខែមុនពីឆ្នាំទៅមួយសញ្ញាជាអ្នកចងចាំនេះយើងថាសញ្ញារបស់យើងចុះឲ្យយើងភ្លេចមកកណោចោលមកកណោនឹងយើងនឹកឲ្យឃើញនឹកអត់ឃើញផងនឹងចាអានោះវាមិនមែនជារបស់យើងវាជារបស់ធម្មជាតិហើយងាយកើតហើយរលត់បាក់បែករស់រាយចោលទៅបាត់សំបីសរីរៈយើងក៏ដូចគ្នាដែរកាត់ជើងចោលអញ្ចឹងទៅបាត់បើកើតមកត្រឹមត្រូវដល់ទៅពេលវារឿងធំមួយបាក់ខ្ទេចឆ្អឹងអស់ហើយមានស្អីតណាណីទៀតខ្ទៀតបាត់ទៅហើយគ្រោះថ្នាក់ចរាចរណ៍មិនអញ្ចឹងចឹងកាត់ទៅទុកទៅវារីកតបៅវាអាចមហារីកអីអញ្ចឹងជាដើមនឹងប៉ុន្តែសួរថាវាបាត់បញ្ញាទេថាអត់ទេកុំតក់ស្លុតបញ្ញាអត់មានមតួមនុស្សទេបញ្ញាជានាមធម៌ដ៏បរិសុទ្ធមួយឃ្លាវខ្លាអង្គអាចកាត់សេចក្តីបានដឹងទោសដឹងបុណ្យដឹងបាបសតិរលឹកដឹងអ្វីដែលគួរចម្រើនអ្វីដែលគួរលះប្រសតិថ្នាក់សតិប្រធានវាត្រឹមតែមហាភូតរូបទេកាយនឹងហ៎វាជាដំនៃពពុះទឹកទេក្រពេញទឹកទេរូបរូបដូចជាពពុះទឹកក្រពេញទឹកអីហ្នឹងសញ្ញាដូចជាថ្ងៃបណ្ដាលកូនវិញ្ញាណដូចជាកលមាយាសង្ខារដូចជាដើមចេកបកទៅបើមានក្លិមអ្នកយើងយកសិក្សាប្រពុតដីកាអស់ទាំងហ្នឹងណាយើងយកមកសិក្សាអប់រំនៅក្នុងចិត្តយើងណាដើម្បីរំដោះទុក្ខនឹងឯងឥឡូវយើងសិក្សាសោបណចិត្តចាសោបណចិត្តគឺបាបាហេតុមមុតតិកានិបាបាហេតុកម្មតានិសោភណានិតិវុច្ចរេអេកោណសទ្ធិចិត្តានិអធេកណវុច្តិពវីចិត្តទាំងឡាយដែលផុតចាកអកុសលចិត្ត12និងអហេតុកចិត្ត18នោះឈ្មោះថាសោបនៈចិត្តដែលមានចំនួន59ឬ91យើងចាប់សិក្សាចិត្តល្អបានដល់ចិត្តល្អណាតើក្នុងសោបនៈចិត្ត59ពិសដា91នឹងសុទ្ធតែល្អទាំងអស់ឥឡូវយើងគូចម្រើនទេឥឡូវនឹងយើងដល់វគ្គសិក្សាចាចិត្តទាំងឡាយដែលផុតចាកអកុសលចិត្ត12និងអហេតុកចិត្ត18នោះតែផុតនឹងហើយចាប់យកល្អហ៎ចាល្អនឹងក៏បីចម្រើនដែរចាជាឈ្មោះសោបនៈចិត្តមានចំនួន59រឹងឬ91គាថានេះព្រះដីកាចាបានពោលពង្រីសេចក្តីថាព្រះអនុរុទ្ធាចាបានសម្ដែងចិត្ត30គត់ដោយអំណាចនៃចិត្តអកុសល12គឺចិត្តណានិងអហេតុកចិត្ត18ដោយប្រការដូចនេះហើយឥឡូវនេះដើម្បីតាំងវោហាឈ្មោះចិត្តដែលក្រៅពីអកុសលចិត្តនិងអហេតុកចិត្តទាំងនោះសោបនៈទើបពូលពាក្យថាចិត្តទាំងឡាយដែលក្រៅពីបាបចិត្តនិងអហេតុកចិត្តដូច្នេះជាដើមអញ្ចឹងសោបនៈចិត្តអត់មានអហេតុកចិត្តកើតជាមួយទេ
ឥតមានអកុសលចិត្ត12កើតជាមួយទេយើងនឹងចាប់យកនៅសោបនៈចិត្តនឹងឲ្យចម្រើនឡើងអានឹងសមត្ថប្រធាន4ប្រកបដោយបញ្ញាជ្រៅយល់ថាជីវិតរបស់យើងនេះម្ដងសុខម្ដងទុក្ខម្ដងធម្មតាផ្លាស់ប្ដូរគ្នាតែមួយណាដែលកូនប្រកាន់ចិត្តថាឲ្យសុខពិតប្រកបអត់ប្រងើយកន្តើយសង្ខារតែបញ្ញាដឹកនាំជីវិតឲ្យត្រូវមិនឲ្យខុសនឹងពន្យល់សរុបសេចក្តីមកការសិក្សានឹងទាំងទុកសហកតកាយវិញ្ញាណសុខសហកតកាយវិញ្ញាណទាំងសោមនស្សសន្តិរណៈនឹងក៏ដោយអារម្មណ៍មួយដែលយើងឃើញអស្ចារ្យមួយនឹងគឺរូបព្រះពុទ្ធឃើញព្រះសង្ឃសំឡេងព្រះធម៌ជ្រះថ្លាកើតបីតិនឹងរលឹកបាត់ទៅមហាកុសលក៏កើតឡើងទៅចិត្តវិញអញ្ចឹងឥឡូវយើងផាត់ទាំងអស់ចិត្តទាំងអស់នឹងឲ្យត្រឹមតែចិត្តទទួលទៅអារម្មណ៍ទាំង6នឹងចិត្តនឹងដឹងទៅទាំងសុខក៏ដឹងទាំងទុក្ខក៏ដឹងប៉ុន្តែអ្វីគួរចម្រើនអ្វីដែលខាតប្រយោជន៍គិតទៅខាតប្រយោជន៍វាអត់ចំណេញយើងចេះនិយាយថាអូបើវាមិនចំណេញក៏ខំម្ល៉េះទៅបើវាមិនចំណេញទេកុំទៅគិតអីច្រើនការរស់ស៊ីណាបើរបរណាដែលយើងមិនធ្លាប់បទពិសោធន៍ហើយកុំគិតឲ្យស្មុគស្មាញឃើញគេចំណេញក៏យើងចំណេញយើងបាត់យើងអត់មានបទពិសោធន៍កុំអីរបរយើងប៉ុណ្ណឹងយើងរស់បានហើយប៉ុណ្ណឹងទៅយើងប្រើប្រាស់សន្សំចៃខ្លះទៅសន្សំទៅយ៉ាងច្រើនគេសន្សំឆាប់បានលើយើងសន្សំទៅគ្រប់មួយឆ្នាំបានដូចតែគ្នានឹងយឺតតែបន្តិចបន្តួចទេតិចព្យាយាមទៅរក្សាទាំងសុខភាពផ្លូវកាយរក្សាទាំងសុខភាពផ្លូវចិត្តកុំឲ្យគេទាញទៅអីក៏ទៅនឹងទៅទាញទៅអីក៏ទៅនឹងទៅអូនោះទៅដល់ខ្វះការពិចារណាអត់បានទេចាបរមគ្រូមានតែមួយទេណាទានគឺព្រះពុទ្ធបរមគ្រូជាគ្រូមនុស្សទេវតាព្រមទាំងព្រំផងហើយថាបរមសាស្តាព្រះតថាគតគឺព្រះសម្មាសម្ពុទ្ធសមណគោតមបរមគ្រូនៃយើងគឺសិក្សាឲ្យយើងចង្អុលបតិឲ្យយើងគឺសិលសមាធិវិបស្សនានេះយើងសិក្សាដើម្បីចម្រើនវិបស្សនាគ្រប់សិក្សាឲ្យដឹងត្រឹមចិត្តហ្នឹងណាហើយមិនប្រកាន់ចិត្តហ្នឹងណាគឺអស្ចារ្យទៀតក្នុងថ្ងៃហ្នឹងបើយើងមានសតិល្អអានេះយើងកាត់សេចក្តីទុកសេចក្តីស្មុគស្មាញបានអញ្ចឹងណា